ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធជាមួយនឹងកីឡាករខ្សែបម្រើសញ្ជាតិប្រេស៊ីលហ្វីលីប៉េខនធីញ៉ូបានផ្ទេរទៅកាន់ក្លឹបប្រទេសកាតាគឺក្លឹបអាដូហាល់ដែលស្ថិតនៅក្នុងលីកកាតាស្តាលីកនៅក្នុងលក្ខខណ្ឌខ្ចីជើងខ្សែបម្រើប្រេស៊ីលហ្វីលីប៉េខនធីញ៉ូនៅពេលនេះបានផ្ទេរទៅលេងនៅលីកកាតាស្តាលីកជាមួយនឹងក្លឹបអាដូហាល់នៅក្នុងលក្ខខណ្ឌខ្ចីជើងសម្រាប់រដូវកាលដែលនៅសល់ដែលផ្ទេរពីក្លឹបអង់គ្លេសអាស្តុនវីឡាក្រោយពេលបាត់ឱកាសជម្រើសដំបូងជាមួយនឹងក្លឹបនារដូវកាលនេះហ្វីលីប៉េខនធីញ៉ូជាខ្សែបម្រើប្រយុទ្ធអន្តរជាតិប្រេស៊ីលវ័យ31ឆ្នាំបានបង្ហាញខ្លួនតែពីលើកនោះទេក្នុងនាមជាកីឡាករជម្រើសទី2នារដូវកាលនេះដែលស្ថិតក្រោមការដឹកនាំដោយលោកអានីអេមរីខណៈរដូវកាលមុនរកបានមួយគ្រាប់ក្នុងចំណោមការលេង22ប្រកួតសម្រាប់ក្លឹបរំលឹកផងថាកិច្ចសន្យាបច្ចុប្បន្នរបស់ខនធីញ៉ូជាមួយនឹងក្លឹបអាស្តុនវីឡានៅសល់រហូតដល់ឆ្នាំ2026បន្ទាប់ពីបានផ្ទេរមកពីក្លឹបFC Barcelona កាលឆ្នាំ2022ក្រោយរយៈពេល6ខែលេងនៅក្នុងលក្ខខណ្ឌខ្ចីជើងខណៈការលេងនៅលីកអេស្ប៉ាញរូគេក៏បានជួបបញ្ហារបួសជង្គង់និងមានទម្រង់លេងមិនល្អផងដែរបញ្ជាក់ផងថាក្លឹបអាដូហាល់ឈរនៅលេងទី2រកបាន6ពិន្ទុបណ្ដោះអាសន្នក្រោយឆ្លងកាត់ពីប្រកួតនៃលីកកំពូលកាតាស្តាលីក 2023-2024 ក្នុងចំណោម12ក្រុមនាមជាក្រុមការពារតំណែងជើងឯករដូវកាលមុននិងជាក្រុមឈ្នះពាននេះបានចំនួន8លើកផងដែរ